ដល់នៅពោះសំបុកសម្បត្តិនៅរាជរដ្ឋដល់ពោះសំបុកដាក់រាជរដ្ឋពោះសំបុកនំកល់នៅប្រាសាទរាជវិទ្យាអង្គនៃព្រះសម្មាសម្ពុទ្ធដែលបានទទួលដង្ហែនិមន្តអំពីសម្ដេចសង្ឃអង្គនៅប្រទេសស្រីលង្កាយកមកនំកល់នៅវត្តកន្ទិយារាមកន្ទិយារាមអត់ថារដ្ឋផ្លាឌីដាដែលប្រារព្ធបណ្ឌវិសាខកម្ពុជាលើកទី3នៅឆ្នាំ2023យើងជុំឡើងទៀតពួកយើងឡើងជួយជុំតាមហោយ៉ាប់ទៅទីបាក់បងបាទ
បាទសំណងព្រេងណាពួករៀបមកញោមពួករៀបមិនប្រសងពួករៀបណាអីទៅប្រាក់ទេនេះសេវីមកហើយគឺតាមប្រធានទៅតាមលោកពុទ្ធព្រះតាមសេចក្ដីបាទនេះជាការនាំចារិកនិព្វានក្នុងទីពិភពហានតកបោគានេះផាត់របស់អនុសាវរីនៅថ្ងៃទី3នៃបណ្ឌិតសកលវិទ្យាវត្តកន្តិយារាមអភិរដ្ឋផ្លរីដាបណ្ឌិតសកលវិទ្យាឆ្នាំទី3នៃព្រឹត្តិការណ៍សមាគមរបស់ខ្មែរសហរដ្ឋអាមេរិកបានចាប់បានដល់កម្មវិធីសកលវិទ្យានិងអានអសុរបត្រៃបេដកអនុតនីអមរតនីកម្មកម្មនាមអបតាទីខោថាកោអរិយាទីតំនិព្វានណាទេនឡើងបាទសំណកម្មកម្មនាមសញ្ញាមុនគណៈមន្តនាមតាមកម្មនិយាយខុសយ៉ាងលើអូយតិចអញ្ញាណោតាមធ្វើមិនឲ្យខាត់ណាមចិត្តណាមួយ2 3 មិនមែនតែប៉ុណ្ណោះ1 2 3 កាមេរ៉ាគេហើយខំមួយទៀតខ្ញុំដាក់ដៃចោលដាក់ដៃចោលធម្មតា1 2 3
ក្នុងពេលថតហើយសូមអរិទ្ធមេមុនប្រកាសណាប្រផងចូលក្នុងសាលាបាទចូលក្នុងសាលាចាំចូលទៅក្នុងសិនបាទអញ្ជើញមករបាទបង11បង11ចាំមើលព្រមរងហើយឥឡូវមកមានគ្រូសាស្ត្រតាមបែបនោះទីណាអត់យ៉ាប្រទៀននៅខាងនៅព្រោះណាស្បាត់ណានេះគឺមកបានសម្រេចដូចតែក្តីប្រាថ្នាទូទុំដល់ព្រះរតនត្រ័យទូស្បាមៃដែលមានការតាមទីរាងនេះតាមជាបែបថែរតានៅទូបាក់សកលបានដើម្បីអង្ការឡើយទូអមញ្ញោទរីអរគុណឯណាក៏នៅបានជួយទូទាំងអរអង្គនោះបើថាទៅតាមទៅបាននៅតែទៅតាមក៏បានមានជាការឡើងចែកមកចាប់អ្នកផងណែសូមសូមនិមន្តគ្រប់ព្រះអង្គចូលទៅខាងក្នុងវិញទេណាណែចូលទៅខាងក្នុងវិញនឹងត្រៀមចំត្រៀមបណ្ឌបាទេរៀបចំត្រៀមបណ្ឌបាទនិមន្តចូលមុនគេណាណែសូមនិមន្តចូលខាងក្នុងវិញគេណា